ราเมียนภาษาทางทามันធ្វើជាខែមហោស្រពម្ដងដែរចាចាហើយហើយក្នុងហ្នឹងក៏មានដាក់យករឿងស្នេហាមួយហ្នឹងទៅចាដាក់ចូលទៅប្រឡងដែរចាចាប៉ុន្តែការជំនន់នោះបានតែចំណាត់ឋានៈខាងកាមេរ៉ាម៉ាន់ចាខាងផ្នែកខាងកាមេរ៉ាម៉ាន់ហ្នឹងគាត់ជាប់លេខ2ហើយហើយនឹងអ្នកដឹកនាំរឿងបាទជាប់ចំណាត់ឋានៈល្អជាលេខ3ហ្នឹងទៅហើយខ្ញុំកាលហ្នឹងគាត់ថាបានជាបានកិត្តិយសចាបានកិត្តិយសតែថងថាឲ្យបានទទួលបានជាប់ចំណាត់ឋានៈខាងទូអាចសម្ដែងអត់ទេតែយើងនៅជាបាទជាជាប់ដូចជាចៃចានារីបានលេខ1ហើយនឹងលោកខៃប្រសិទ្ធបានលេខ1បន្ទាប់មកដូចជាលោកពេជ្រភិរុនបានលេខ2និងលោកសំដារាបានលេខ2ស្ទួនចាអញ្ចឹងលេខ3អត់មានទេមានតែលេខ2ស្ទួនចាហើយក៏ចូលដល់ការថតនៅរឿងបន្តទៀតរឿងអ្វីដែរទៅខ្ញុំចាំបានថារឿងទី2នោះគឺរឿងកំឡោះឆ្នាំ91កំឡោះឆ្នាំ91ចាជាមួយនឹងតួឯកជាមួយនឹងតួគឺអ្នកនាងនារីរតន៍ធាចាបាទចាមិនមែនតែត្រឹមតែពីររឿងប៉ុណ្ណឹងទេលោកយុត្រាឆាននេះគឺបានសម្ដែងនៅរឿងជាច្រើនបាទច្រើនចាមិនអាចចាំបានគួរឲ្យសោកស្ដាយដោយយើងមិនមានឯកសារទាំងអស់នោះដើម្បីមកបង្ហាញជូនព្រោះថាឯកសារទាំងប្រមាណមានទីផ្សារនៅក្រៅប្រទេសទីផ្សារយើងនៅនេះពិបាកនៅក្នុងការរកបន្តិចប៉ុន្តែលោកយុត្រាឆាននេះចាបោះជំហានចូលវិស័យសិល្បៈដំបូងគឺនៅក្នុងរឿងស្នេហាមួយចាហើយក៏បន្តអាជីពជាអ្នកសិល្បៈរហូតមកចាការបន្តអាជីពជាអ្នកសិល្បៈបន្ទាប់ពីយើងថតនៅភាពយន្តបន្ទាប់ពីយើងថតនៅចម្រៀងកាយវិការនៅពេលនោះសម្រេចចិត្តខ្លួនឯងទាំងស្រុងហើយថាខ្លួនឯងឈប់ធ្វើជាគ្រូហើយត្រូវតែផ្ដាច់ចេញឲ្យអស់ដើម្បីយកវិស័យសិល្បៈគឺជាមុខរបររបស់យើងវិញបាទចំណន់នោះគឺក្នុងកំឡុងដែលបានមកថតក្នុងឆ្នាំទី1ទី2ហ្នឹងគឺចិត្តមិនដាច់ទេបាទព្រោះថាដូចជារៀងស្ទាក់ស្ទើរបាទប៉ុន្តែមកសំទុះពេលហ្នឹងខ្លាំងដោយថាពីឆ្នាំ90 91 92បានន័យថាមានរឿងច្រើនមែនបានន័យថារឿងដែលត្រូវថនច្រើនមែនតើចាអញ្ចឹងខ្ញុំសម្រេចចិត្តថាខ្ញុំនឹងផ្ដាច់ពីជាគ្រូបង្រៀនប៉ុន្តែឈ្មោះខ្ញុំនៅមានរហូតបាទចាឈ្មោះខ្ញុំនៅមានរហូតដល់ឆ្នាំប្រហែលជាឆ្នាំ89ចាជិតឆ្នាំ2000បានឈ្មោះខ្ញុំត្រូវបានគេលុបចេញពីឈ្មោះជាគ្រូបង្រៀនចាគ្រូបង្រៀនបាទខ្ញុំជួចោលរហូតចាជួចោលរហូតទៅចាហើយក៏ពេលហ្នឹងអារម្មណ៍របស់យើងសុបហើយនៅជាមួយនឹងវិស័យសិល្បៈបាទទាំងចិត្តទាំងគំនិតទាំងអារម្មណ៍គឺដាក់ទាំងស្រុងទៅជាអ្នកសិល្បៈអញ្ចឹងបានន័យថាគ្រប់កាយវិការគ្រប់អ្វីៗទាំងអស់គឺជាអ្នកសិល្បៈគឺជាថាជាតារាចាព្រោះថាហេតុអ្វីបានខ្ញុំនិយាយយ៉ាងដូចនេះព្រោះថាតារាมันអាចដូចជាយើងធ្វើអីมันអាចដូចសាមញ្ញពេកទេចាប៉ុន្តែមិនមែនជាថាចង់និយាយថាលក្ខណៈមកចត់ឬមួយលក្ខណៈខ្ពស់អីមែនចង់និយាយចឹងចង់និយាយថាគ្រប់កាយវិការធ្វើអ្វីទាំងអស់ទាំងពាក្យសម្ដីទាំងការដើរហើរជាមួយប្រជាពលរដ្ឋយើងត្រូវតែគិតព្រោះថារាល់កាយវិការរបស់យើងស្ថិតនៅក្រោមខ្សែភ្នែករបស់ពួកគាត់ចាអញ្ចឹងបើសិនជាពេលណាមកឧទាហរណ៍ថាយើងខឹងម្ដាយពីណាខឹងម្ដាយឬខឹងបងប្អូនណាមកធ្វើមុខកំមៅកំមៅអីចឹងមកចានិយាយថាចំតារានៅក្នុងភាពយន្តអស់ចាណាមកក្រៅអីក៏ញ៉ាំគ្នាចឹងអញ្ចឹងបានខ្ញុំដាក់ទាំងចិត្តទាំងអារម្មណ៍ទាំងអស់គឺថាជាតារាទៅធ្វើអីប្រយ័ត្នបាទតែគិតថាមុនដំបូងមុននឹងយើងធ្វើអ្វីគិតថាយើងជាតារាហ្នឹងចាបាទគិតថាយើងមានអ្នកគាំទ្រច្រើនណាចាបាទអញ្ចឹងមុននឹងធ្វើអ្វីជាសាធារណៈតែគិតថាយើងជាតារាចាចាអរគុណចំពោះវត្តមានលោកយុត្រាឆានីដែលបានមកចូលរួមនៅក្នុងកម្មវិធី CTN ប៉ុស21ដែលជម្រាបជូនអំពីជីវប្រវត្តិរបស់លោកតាំងពីដំបូងរហូតមកដល់បច្ចុប្បន្ននេះនឹងក្លាយទៅជាតួអង្គមួយដួងខាងផ្នែកតារាសម្ដែងហើយមានធ្លាប់ធ្វើជាពិធីករទៀតបាទបាទធ្លាប់បាទធ្លាប់ដែរចាប៉ុន្តែឥឡូវអត់មានទេឥឡូវក៏មានដែរបាទចាធ្វើកម្មវិធីអ្វីដែរតែកម្មវិធីតារាដួងតារាចាតារាក្នុងដួងតារាចាធ្លាប់ធ្វើដៃគូជាមួយនឹងឯណាខ្ញុំស្គាល់ជាដៃគូជាមួយនឹងកញ្ញាដួងសូលីដាចានៅតែធ្វើសប្ដាហ៍នេះបាទចាយ៉ាងម៉េចដែរការងារអ្វីដែលលោកយុត្រាឆានីចូលប្រឡូកវិស័យសិល្បៈចំពោះក្នុងរឿងស្នេហាមួយដំបូងរហូតមកដល់ពេលឥឡូវនេះធ្វើការប្រៀបធៀបគ្នាយ៉ាងម៉េចដែរមុននឹងបានឃ្លាតពីកម្មវិធីរបស់នាងខ្ញុំទៅបាទគិតឃើញថាវាវិស័យសិល្បៈគឺជាមុខរបរមួយគឺជាអាជីពមួយចាដែលធ្វើឲ្យខ្ញុំបានមកដល់ប៉ុណ្ណេះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានគាំទ្រស្គាល់ខ្ញុំមកដល់ពេលនេះគឺដោយសារសិល្បៈដែរចា
បាទហើយការសិល្បៈកុសគ្នារវាងពីមុនមកឥឡូវហ្នឹងក៏វាមានការវិវត្តដោយសារថាការពីមុនហ្នឹងតឹងសមត្ថភាពសម្ដែងអីមកឥឡូវក៏វាខុសគ្នាដោយសារគេហៅថាឆ្នាំកាន់តែចាស់ទៅបទពិសោធន៍ជាងកាន់តែច្រើនចា៎មានការខុសគ្នាអញ្ចឹងហើយដូចថាយើងបានមកប៉ុណ្ណឹងនិយាយសរុបទៅគឺមិនភ្លេចគុណទេពីសិល្បៈចា៎ចា៎មិនភ្លេចគុណពីសិល្បៈទេចា៎នឹងបន្តអាជីពសិល្បៈតទៅទៀតហើយនឹងបន្តអាជីពជាសិល្បៈបើលុះណាតែបងប្អូនជាបរិវត្តដែលជាទូរទស្សនវិជននៅតែគ្រប់គ្រងក្នុងការសម្ដែងរបស់ខ្ញុំខ្ញុំនឹងបន្តបាទសម្ដែងជូនបាទលោកបន្តទៅទៀតបាទដល់តួឪពុកតួតាទៀតណាតួតាក៏បានឲ្យថានៅគ្រប់គ្រងតែបាត់គ្រប់គ្រងសំដៅសំដៅទៅធ្វើអីវិញដូរមិនតាន់មានគេហៅថាគម្រោងច្បាស់លាស់តែមានហើយបើតាមមានមិនតាន់ហ៊ានបញ្ជាក់ប្រាប់ហើយបាទហ៊ានបញ្ជាក់ប្រាប់អ្វីដែលមិនតាន់និយាយរូបចេញរូបរាងខ្ញុំមិនព្យាយាមបង្ហាញសង្ឃឹមថាអ្វីដែលមានការបដូរផ្លាស់ហើយសង្ឃឹមថាអ្វីដែលវិស័យសិល្បៈដែលលោកបានចាដំណើរជីវិតតាំងពីលោកបានបោះជំហានចូលដំបូងរហូតមកដល់បច្ចុប្បន្ននេះចាវិស័យសិល្បៈចាមិនត្រឹមតែវត្តមានរបស់លោកយុត្រាឆាននេះទេជាមួយនឹងចាសិល្បករនិងសិល្បករនេះរបស់យើងជាច្រើនទៀតសង្ឃឹមថានឹងបានទទួលជោគជ័យហើយដូចជានៅក្នុងថ្ងៃនេះដែលលោកបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីរបស់នាងខ្ញុំដែលជម្រាបជូនអំពីខាងផ្នែកវិស័យសិល្បៈចាលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីពេលវេលានៃកម្មវិធី CTN ប៉ុស21នៅក្នុងពេលនេះក៏បានដល់ទីបញ្ចប់ហើយប៉ុន្តែគួរឲ្យសោកស្ដាយយើងមិនមានដៃគូរបស់គាត់មកចូលរួមជាមួយចាជាចុងក្រោយនេះមានអ្វីដើម្បីជាការថ្លែងជម្រាបជូនជាចុងក្រោយបន្ថែមទៀតមុននឹងគ្រប់លាចាបាទជាដំបូងសូមអរគុណចំពោះចាពីករណីដ៏មានប្រយោជន៍ហើយសូមតាមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ដែលផ្ដល់កិត្តិយសឲ្យខ្ញុំបាទបានមកបំភ្លឺនៅប្រវត្តិសង្ខេបខ្លះខ្លះបាទតាក់ទងទៅនឹងជីវិតផ្ទាល់ជីវិតពិតរបស់ខ្ញុំបាទហើយអរគុណច្រើនណាស់ចំពោះបងប្អូនដែលតែងតែតាំងពីដើមរឿងមកតែងតែនៃគ្រប់គ្រងរបស់ខ្ញុំតាំងពីការសម្ដែងដំបូងរហូតដល់ថាមិនតន់មានទីកសលមែនតើគេថាមិនតន់ចេះសម្ដែងមែនតើបងប្អូននៅតែគ្រប់គ្រងរហូតដល់បានមកដល់ប៉ុណ្ណេះបងប្អូននៅតែគ្រប់គ្រងទៀតបាទអញ្ចឹងជាចុងក្រោយសូមថ្លែងអំណរគុណអ្នកទាំងអស់គ្នាបាទសូមឲ្យអ្នកទាំងអស់គ្នាជួបតែសុភមង្គលល្អហើយរកទទួលមានបានហើយមានសុខភាពល្អគ្រប់ក្រុមគ្រប់ភាសាហើយឲ្យទុំឲ្យមានសុខសន្តិភាពចាចាមិនត្រឹមតែសម្ដែងចាពូកែប៉ុណ្ណោះទេចាលោកយុត្រាឆានីក៏មានចាទឹកដមសំនៀងដ៏ពីរោះផងដែរចាមុននឹងកម្មវិធីរបស់យើងឃ្លាតទៅចាមានបទចម្រៀងមួយបទដែលជាបទចម្រៀងរបស់លោកយុត្រាឆានីចាដោយនៅក្នុងនោះប្រហែលជាលោកអ្នកមានការនឿយឆ្ងល់ថាហេតុអ្វីបានជានាងខ្ញុំមិនសម្ភាសពីរឿងស្នេហាលោកយុត្រាឆាននេះតទៅសោះហេតុអីបានជាកាលពីសប្តាហ៍មុនសម្ភាសនាងឆាន់ឆាន់លក្ខណាសប្តាហ៍នេះសម្ភាសលោកយុត្រាឆាននេះចាបើអញ្ចឹងអ្វីដែលលោកអ្នកចង់ដឹងអំពីប្រវត្តិស្នេហារបស់អ្នកទាំងពីរកុំភ្លេចរងចាំទស្សនានៅក្នុងសប្តាហ៍ក្រោយដែលនាងខ្ញុំនឹងអញ្ជើញអ្នកទាំងពីរមកចូលរួមនឹងសាកសួរអំពីប្រវត្តិស្នេហារបស់លោកយុត្រាឆាននេះវិញម្ដងប្រវត្តិការងារគឺបានសួររួចហើយនៅសាស្នាហាបាទបន្ទាប់ពីចំហរឿងពិតជីវប្រវត្តិរបស់យើងហើយត្រូវចំហរឿងពិតប្រវត្តិស្នាហាទៀតនឹងចឹងហ៎បាទចាដូច្នេះកុំភ្លេចរងចាំទស្សនានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលាដែលបានដដែលចានៅក្នុងពេលនេះកម្មវិធី CTN ប៉ុ21ចាក៏ដល់ពេលវេលាបានដល់ពីបញ្ចប់ហើយសូមអរគុណនិងសូមគោរពចាទាំងអងពេលដែលរូបអូនឃ្លាតទៅទុំអាចបងនៅម្នាក់អាយរយកម្មតាពងរត់ឲ្យបងរស់នៅឯកាសុខាស្នេហាស្រេចយំអាណិតរូបខ្ញុំកំព្រីឯកាព្រះដែរកូនលោកនៅចាំជានិច្ចស្នេហាមិនដែរបំភ្លេចយើងទាំងពីរនាក់បុតស្បសេចក្ដីចាប្រកបបៃអូនរយមសែនអង្គនេះចាមកលុបជ្រៃលើកតោមស្នេហា
บองสมปรารถนาสมจูบกรุบกรีอุตติบอนสรนสมดสบายสมจูบได้อเมียน